Rừng anh nhạc trạ cô lẹ tía rì cà bà bà rộng sát đà trung bà rộng nơi niên của mà rì cà mà nè đà mà đài rộng bà niên bàn thơ à vi hạ mừng cù lờ ao niên hơi bàn tơ à rò tà nia bà sát đà ព្រមទាំងភិក្ខុសង្ឃឲ្យស្ដេចយើងមកចូលរួមក្នុងមង្គលការនោះដើម្បីប្រោសប្រទាននៅអវ៉ាដល់នាងនាងកុមារិកាជាស្រីពេញវ័យក្រមុំបានធ្វើកិច្ចការទាំងឡាយមានការត្រង់ទឹកប្រគេនចង្ហាន់ព្រះសង្ឃជាដើមដែលតែដើមមកស្រាប់តែបានជួបប្រទះ នឹងបរោះជាស្វាមីរបស់នាងដែលកំពុងតែឈោចាំមើលនាងបរោះជាស្វាមីនោះបានឃើញនាងហើយក៏កើតសេចក្តីស្រឡាញ់យ៉ាងខ្លាំងធ្វើកិច្ចការវិញក៏លែងកើតឈោនឹកគិតថាអាត្មាអញនឹងលួងលោមនាងក្នុងពេលឥឡូវនេះឲ្យបានតែម្ដងព្រះសាស្តា ទ្រង់ជ្រាបច្បាស់នៅវិរៈចិត្តរបស់បុរសនោះហើយទើបទ្រង់ធ្វើមិនឲ្យបុរសនោះឃើញនាងកុមារិកាឡើយហើយសម្ដែងនៅធម្មកថាត្រាស់នៅប្រគាថានេះថានត្ថិរេកៈសមោអគិនត្ថិទោសៈសមោកលិនត្ថិខន្ធៈសមា ទុក្ខានត្ថិសន្តិបរង្គសុខង្ភ្លើងស្មើដោយរាគៈមិនមានឡើយទុក្ខកំហុសស្មើដោយទោសៈមិនមានឡើយទុក្ខទាំងឡាយស្មើដោយខន្ធមិនមានឡើយសុខក្រៅអំពីសេចក្តីស្ងប់មិនមានឡើយ សូមអនុមោទនា ធម្មទានដោយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យ